ដូវបន្ទានអញ្ចឹងគួរណាស់តែបណ្ដាម៉ែវាឯងដល់លេងឲ្យវាតបែកចិត្តម្ដងមកនេះម៉ែវាអើណាម៉ែវាណែស្លៀកពាក់ឲ្យឆាប់ឡើងមកឡានចេញចោលឥឡូវហើយអើណែអូនឯងមើលរួយមិនស្ដាប់កុកនោះហៅតែឯងឯណាមិនឃើញគូវាអូណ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 ូខ្លាញ់វាហៅទាំងគូស៊ីគយវសា